បាទជំរាបសួរបងប្អូនសូមស្វាគមន៍ជាមួយការមកកាន់កម្មវិធីរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះគឺយើងរៀនមេរៀនមួយទៀតតទៅជាមួយនឹង grammar របស់យើងដែរគឺយើងរៀនអំពី question tags បងប្អូនឆ្ងល់ណាស់អ្វីទៅដែលហៅថា question tag យើងរៀនបង្កើត question tag question ជាមួយនឹង there is ហើយនឹង there are there is នឹងប្រែថាម៉េចបងប្អូន ដែលអានឹងក៏ប្រែថាមានដែរអញ្ចឹងយើងបង្កើត question tag ជាមួយ there is ហើយនឹង there are តោះហើយបងប្អូនយល់ថាអ្វីទៅដែលថា question tags question tag គឺជាសំណួរខ្លីៗដែលគេដាក់នៅខាងក្រោយប្រយោគដែលគេបាននិយាយដើម្បីឲ្យការសន្ទនាឬក៏ឲ្យដៃគូសន្ទនានឹងគាត់បានសម្ដែងនៅការយល់ឬក៏សម្ដែងនៅអ្វីមួយចំពោះអ្វីដែលយើងបាននិយាយណា Okay, lo bang phong kle mue ni ke ta there is a cat in the kitchen. There is a cat in the kitchen. Mien chma muoy neu knong pteah bai. Chang pia there is prae tha mien. There is mien a cat neu ke chma muoy in the kitchen neu knong pteah bai. Ye chang a isn't there? Mien chang a. Okay. Mien ot, mien chang a. អញ្ចឹងគឺ question tag គឺជាសំណួរខ្លីដែលគេប្រើនៅខាងក្រោយប្រយោគដែលគេនិយាយហើយណាឥឡូវគេនិយាយថា there is a cat in the kitchen មានឆ្មាមួយនៅក្នុងផ្ទះបាយបន្ទាប់មកគាត់និយាយគាត់ប្រើសំណួរខ្លីមួយដើម្បីឲ្យអ្នកស្ដាប់គាត់នឹងយល់ឬក៏បានចូលរួមនៅក្នុងការសន្ទនាហ្នឹង isn't there អញ្ចឹងមែនអត់អូខេ isn't there មិនអញ្ចឹងឯងហើយយើងមកកាត់ question tag ហ្នឹងគឺយើងត្រូវយកកាលណានៅក្នុងប្រយោគមុខហ្នឹង គេប្រើកិច្ចសព្ទអីពេលបង្កើត question tag គឺយើងយកកិច្ចសព្ទហ្នឹងមកប៉ុន្តែយើងប្រើអញ្ចឹងបានលុះត្រាជាកិច្ចនៅក្នុងប្រយោគមានកិច្ចសព្ទពិសេសណាបើសិនអត់មានកិច្ចសព្ទពិសេសគឺគេប្រើ do not មកជួយកិច្ចសព្ទជំនួយណាហើយបើសិនជាប្រយោគមុខជាប្រយោគស្រប់ question tag ត្រូវតែជាសំណួរបដិសេធវាផ្ទុយគ្នាអញ្ចឹងបងប្អូនឧទាហរណ៍ណា there is ហ្នឹងមាន a cat ឆ្មាមួយអញ្ចឹងកន្លែងនេះប្រយោគហ្នឹងវាស្រប់ហើយ in the kitchen ហ្នឹងទៅបាយអញ្ចឹង Isn't there? There isn't a dog on the bed. There isn't a dog on the bed. There isn't a dog. On the bed. Is there? មិនចឹងឯងអញ្ចឹងការណាប្រយោគមុខនឹងជាប្រយោគបដិសេធអញ្ចឹង question tag របស់វាត្រូវតែជាប្រយោគសំណួរ ធម្មតា There are two girls. Mean ក្មេងស្រីចំនួន2នាក់អានដែរមិនចឹងឯងអញ្ចឹងបងប្អូនគលេមើលនេះកាលណាប្រយោគមុខជាប្រយោគស្រប់ question tag ត្រូវទៅជាសំណួរបដិសេធណា គេហៅថា negative question ហើយបង្កើតសំណួរក្នុង question tag ហ្នឹងគឺគេយកតែប្រធានហើយនិងកិច្ចសព្ទមកទេគេយកតែប៉ុណ្្នឹងឯណាគេយកអត់មានយក HR ណា There aren't any apple មិនមានផ្លែប៉ោមខ្លះនោះទេ are there មិនចឹងឯងអូខេ ដោយសារតែប្រយោគមុខនឹងជាប្រយោគបដិសេធដែរអានមិនមានអញ្ចឹងពេលយើងមកកាលសំណួរគឺអានដែរហើយយើងប្រែដូចគ្នាទាំងអស់មិនអញ្ចឹងឯងមិនអញ្ចឹងឯងអញ្ចឹងមិនអត់អញ្ចឹងណាគ្រាន់តែជាសំណួរបញ្ជាក់ខ្លីៗទេវាមិនមែនជាសំណួរពិតប្រាកដនោះទេអ្នកស្ដាប់នឹងក៏គាត់មិនបាច់ឆ្លើយនឹង សំណួរ question tag នឹងក៏បានដែរមិនមានឡានមួយទេ is there មិនអញ្ចឹងឯងអូខេ There is a car mean lan muoy isn't there mun chang ae chang bong phuon mun ne ka na pryok mok nung che pryok samnu che pryok patisat che negative question tag trou te che samnu thamada pantae ba san che pryok mok nung che pryok srob ae there is a car mean lan muoy chang question tag trou te che samnu patisat ne isn't mean isn't ne a lo mean te is ti dai sa vi che patisat a ni isn't there mun chang ae okay sing kham la bong phuon che pakat
ឥឡូវយើងបង្កើត question tag នឹងជាមួយនឹង this is នេះគឺជា that is នោះគឺជា this are ទាំងនេះគឺជា those are ទាំងនោះគឺជា this is នេះគឺជា that is នោះគឺជា ឥឡូវបងប្អូនមើលកន្លែងនេះ this is នេះគឺជា ទៅជា isn't it មិនចឹងទេ that is នោះគឺជា okay isn't that អីចឹងទៅណា ឥឡូវបងប្អូនក្លែមមើលនេះ ដើម្បីបង្កើត ប្រយោគ question tag ជាមួយនឹង that is this is ហើយនឹង that is ពេលដែលយើងបង្កើត question tag យើងអាចទៅជា isn't it ឬក៏ is it អញ្ចឹងកន្លែង this នឹងហើយនឹង that នឹងគេអត់យកមកប្រើវិញទេ កាលណាក្នុង question tag កាលណាមាន this ហើយនឹងមាន that គឺគេយក it មកជំនួស កន្លែងបង្កើត question tag ហ្នឹងណា ឥឡូវបងប្អូនកន្លែងមើលនេះ these are those are អញ្ចឹងកន្លែង this ហើយកន្លែង those ហ្នឹងគេយក your day មកជំនួស អត់មាន your this your those មកវិញទេ អញ្ចឹង day example លោកបងប្អូនគេមើលទីហោតែម្ដង this is my table នេះគឺជាតុរបស់ខ្ញុំ this is my table នេះគឺជាតុរបស់ខ្ញុំ isn't it មិនចឹងទេ okay អញ្ចឹងកន្លែងហ្នឹងយើងអត់មានប្រើ isn't this ហេ អត់មានប្រើ this មកវិញណា អញ្ចឹងកន្លែង this ហ្នឹងគឺគេជំនួសដោយពាក្យ it បងប្អូនមើលទម្រង់លើដឹងហើយណា បើសិនជាប្រយោគមុខជាប្រយោគស្រប់ question tag ត្រូវទៅជាបដិសេធសំណួរអញ្ចឹងមក បងប្អូនយល់ហើយហ្នឹងហើយពេលដែលយើងប្រែគឺបាច់ប្រែឲ្យសមញ៉ាំច្រើនទេប្រែថាមិនអញ្ចឹងហ្នឹងអញ្ចឹងមិនអត់អញ្ចឹងទេអញ្ចឹងណា This is my table នេះគឺជាតុរបស់ខ្ញុំ isn't it មិនអញ្ចឹងទេ okay That is your car isn't it នោះគឺជាឡានរបស់អ្នក មិនអញ្ចឹងទេ អញ្ចឹងបងប្អូនគេមើលពាក្យ this ពាក្យ that ហ្នឹងពេលដែលយើងបង្កើត question tag គឺគេយក it មកជំនួសវាហើយ ណាបងប្អូនឡើយនឹងធ្វើយល់ okay This isn't the tiger. Is it? នេះមិនមែនជាសត្វខ្លានោះទេ មិនអញ្ចឹងទេ This isn't the tiger. នេះមិនមែនជាសត្វខ្លាទេ Is it? មិនអញ្ចឹងទេ អញ្ចឹងកន្លែង this នឹងគឺ it មកជំនួសហើយ បងប្អូនឃើញទេ អញ្ចឹងការណាប្រយោគមុខ negative អញ្ចឹងពេលបដិសេធរបស់វាគឺ សំណួរធម្មតា this isn't the tiger. នេះគឺមិនមែនជាសត្វខ្លាទេ Is it មិនអញ្ចឹងទេ That isn't his key. នោះគឺមិនមែនជាសោរបស់គាត់ទេ Is it មិនអញ្ចឹងទេ that isn't his key. នោះមិនមែនជាសោរបស់គាត់ទេ Is it មិនអញ្ចឹងទេ អញ្ចឹងការណាប្រយោគមុខ mean this mean that អញ្ចឹងពេលដែលយើងបង្កើត question tag គឺយើងយក it មកជំនួស ទៅចាំឡើងហ្នឹង Those are your books and they these are your books and they ទាំងនេះគឺជាសៀវភៅរបស់អ្នក and they មិនអញ្ចឹងទេ អញ្ចឹងកន្លែង this នេះគឺជា they មកជំនួសដោយសារតែ this នឹងវាច្រើនចាប់ពី 2 ឡើងទៅ ក្នុងភាសាអង់គ្លេស កាលណាចាប់ពី 2 ឡើងទៅគឺអត់ប្រើ it ទេ it នឹងប្រើវាគឺសម្រាប់វត្តមានតែមួយ អញ្ចឹង they នឹងប្រើថាពួកវា ដោយសារវា plural ពហុវចនៈ is ទៅជា are okay these are your books ទាំងនេះគឺជាសៀវភៅរបស់អ្នក and they មិនអញ្ចឹងទេ those are their rulers and they ទាំងនោះគឺជាបន្ទាត់របស់ពួកគេ មិនអញ្ចឹងទេ and they មិនអញ្ចឹងទេ okay អញ្ចឹង those នឹងក៏ទៅជា they ដូចគ្នាណា these and apples and they ទាំងនេះគឺមិនមែនជាផ្លែប៉ោមទេ មិនអញ្ចឹងទេ ដោយសារប្រយោគមុខនេះជាប្រយោគបដិសេធនេះ this and apple and នឹងមកពី are not អញ្ចឹងហើយក្នុងប្រយោគសំណួរគឺសំណួរធម្មតា អត់មាន negative លើទេ អត់មាន that not ទេ okay and they មិនអញ្ចឹងទេ those and pens ទាំងនោះគឺមិនមែនជាប៊ិចទេ and មិនមែនជា អញ្ចឹង ពេល question tag are they មិនអញ្ចឹងទេ គឺប្រយោគសំណួរធម្មតា
Okay, chẳng bao phun mê riêng bởi dân đoàn tìm bình chọc xung. Chẳng bao phun mê riêng bởi dân đoàn tìm bình chọc xung ọc quân xâm rào kẻ tạm ngàn tu sân á. Xung bao phun complete chui chui subscribe nâng chui rụp sân nhà rụp cần nâng đâm bây tụ bán mê riêng thamay lò lò. Chuyên bởi lúc nên mình sẽ gặp hiệp lò. Bye bye.